ចង្ហោទៅចឹងកែឆ្នៃខ្លួនឯងអត់មានទេតោះអានសកាជិលរបស់កែឆ្នៃខ្លួនឯងបានគឺបើសិនជាមានអ្នកចាប់អារម្មណ៍ពេលណាមួយខ្ញុំនឹងធ្វើ review ពីបន្ទប់ studio របស់ខ្ញុំមិនថា studio ក៏បានគេបបាក់ហើយអាឡានខ្ញុំកំពុងតែ upload ម៉ោង 3:00 ព្រឹក